រីឯព័ត៌មានជាបន្តគឺអគារសិក្សាថ្មីមួយខ្នងជាជំនួយរបស់សប្បុរសធម៌របស់ប្រជាជនជប៉ុនត្រូវបានអាជ្ញាធរខេត្តស្ទឹងត្រែងសម្ពោធដាក់ឲ្យប្រើប្រាស់លោកស្រីទេពចរិយាជំរាបជូនខ្លឹមសារសាលាបឋមសិក្សាព្រៃចាស់ស្ថិតនៅសង្កាត់សាមគ្គីក្នុងក្រុងស្ទឹងត្រែងបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅអគារសិក្សាមួយខ្នងមាន6បន្ទប់និងបង្គន់មួយខ្នង2បន្ទប់ជាជំនួយសប្បុរសធម៌របស់ប្រជាជនជប៉ុនតាមរយៈមូលនិធិ School at Japan លោកអាអូគីស៊ីគីអ៊ុនាយករងទី1នៃអង្គការ School at Japan បានឲ្យដឹងក្នុងពិធីសម្ពោធថាសាលារៀនមួយខ្នងដែលមាន6បន្ទប់និងបង្គន់អនាម័យមួយខ្នង2បន្ទប់ដែលសម្ពោធដាក់ឲ្យប្រើប្រាស់ក្នុងពេលនេះគឺជាថវិកាឧបត្ថម្ភដោយប្រជាជនជប៉ុនតាមរយៈអង្គការ School at Japan ដោយមើលឃើញពីការខ្វះខាតរបស់សិស្សានុសិស្សជាក់ស្ដែងនិងដែលអង្គការ School at Japan បានចុះទៅពិនិត្យមើលដោយផ្ទាល់មុននឹងធ្វើការសាងសង់ទើបខាងអង្គការសម្រេចផ្ដល់អគារសិក្សាថ្មីនេះជូនដល់សាលាបឋមសិក្សាព្រៃចាស់ដើម្បីជួយសម្រួលដល់ការសិក្សារៀនសូត្ររបស់សិស្សានុសិស្សលោកបន្តថាអគារសិក្សាថ្មីមួយក្នុងនេះត្រូវបានចាប់ផ្ដើមសាងសង់ថ្ងៃទី29ខែកក្កដាឆ្នាំ2016និងបញ្ចប់នៅថ្ងៃទី23ខែមករាឆ្នាំ2017ដោយចំណាយថវិកាសរុប 68,000 ដុល្លារសហរដ្ឋអាមេរិកនិងបង្គន់អនាម័យមួយខ្នងមាន2បន្ទប់រួមនឹងសម្ភារៈសិក្សាមានតុគ្រូតុសិស្សសម្ភារៈបំពាក់គ្រូសួនកុមារតារាងបាល់ទះក្លោងទ្វារបានចំណាយថវិកាសរុប 8,000 ដុល្លារដែលថវិកាទាំងនេះគឺមានការរួមចំណាយពីសប្បុរសធម៌របស់ប្រជាជនអាមេរិកអាយដាមមុំសរឿនអភិបាលខេត្តស្ទឹងត្រែងមានប្រសាសន៍ថាអំណាចរបស់សប្បុរសជនប្រទេសជប៉ុនតាមរយៈអង្គការ School at Japan នេះបានរួមចំណែកអភិវឌ្ឍវិស័យអប់រំក្នុងព្រះរាជាណាចក្រកម្ពុជាពិសេសគឺខេត្តស្ទឹងត្រែងដែលរហូតមកដល់ពេលនេះសប្បុរសជននៃប្រទេសជប៉ុនតាមរយៈអង្គការ School at Japan បានជួយសាងសង់អគារសិក្សាសម្រាប់បឋមសិក្សានិងមត្តេយ្យសិក្សាបាន5អគារស្មើនឹង16បន្ទប់បន្ទប់ទឹក4និងជួយជួសជុលអគារបឋមសិក្សា2អគារមាន6បន្ទប់ដើម្បីជួយសម្រួលដល់ទុកលំបាកដល់សិស្សានុសិស្សនឹងការរួមចំណែកយ៉ាងខ្លាំងក្នុងការបណ្ដុះបណ្ដាលធនធានរបស់កម្ពុជាឲ្យមានការរីកចម្រើនអាយដាមលួយសុផាតតំណាងរាស្ត្រមណ្ឌលស្ទឹងត្រែងបានថ្លែងអំណរគុណដល់ម្ចាស់ជំនួយដែលបានផ្ដល់នូវអគារសិក្សាថ្មីនិងជួយទំនុកបំរុងដល់លោកគ្រូអ្នកគ្រូសិស្សានុសិស្សនៅសាលាបឋមសិក្សាព្រៃចាស់សាមគ្គីនេះអាយដាមរំលឹកថាប្រជាជនជប៉ុនក៏ដូចជាប្រទេសជប៉ុនបានជួយប្រជាជនកម្ពុជាច្រើនមិនមែនតែពេលបច្ចុប្បន្នទេគឺចាប់តាំងពីប្រទេសទាំងពីរមានទំនាក់ទំនងការទូតដំបូងមកម្ល៉េះដែលជប៉ុនគឺជាដៃគូយ៉ាងសំខាន់ក្នុងការអភិវឌ្ឍប្រទេសកម្ពុជាទាំងវិស័យអប់រំនិងវិស័យផ្សេងៗទៀតទ្រុទេសិជនជាទីគោរពព័ត៌មានសហគមន៍ជាតិរបស់ទ្រុទេសិជនកម្ពុជាដែលទ្រុទេសិជនទើបបានទេសនានៅពេលនេះចាប់តែប៉ុណ្ណេះសូមគោរពតាមអរគុណចំពោះការតាមដានទេសនារបស់លោកអ្នកសូមជម្រាបលា